ូមគោរពសម្តេចក្រុងអៃដាមលោកជំទាវអស់លោកលោកស្រីទស្សនិកជនជាទីគោរពនិងជាទីមេត្រីកម្មវិធីនីតិវប្បធម៌នៅសប្តាហ៍នេះបានលើកយកនៅប្រធានបទមួយមកពិភាក្សានៅថ្ងៃនេះដោយនិយាយអំពីទម្រង់នៃលក្ខណៈបាសាជាការប៉ុណ្ណាបើសិនជាយើងនិយាយអំពីទម្រង់សិល្បៈទស្សនីយភាពនៅក្នុងប្រជាណាចក្រកម្ពុជារបស់យើងគឺមានទម្រង់លក្ខណៈជាច្រើនក៏ប៉ុន្តែនៅក្នុងនោះក៏យើងសង្កេតឃើញថានាពេលបច្ចុប្បន្ននេះទម្រង់លក្ខណៈបាសាគឺជាទម្រង់លក្ខណៈមួយដែលមានការពេញនិយមច្រើនពីសំណាក់បងប្អូនប្រជាពលរដ្ឋរបស់យើងក៏ប៉ុន្តែទន្ទឹមទៅនឹងការពេញនិយមពីសំណាក់បងប្អូនប្រជាពលរដ្ឋយើងហាក់បីដូចជាភ្លេចខ្លួនត្រង់ថាតើទម្រង់មួយនេះមានប្រភពមកពីណាហើយអ្វីទៅដែលជាលក្ខណៈពិសេសសម្រាប់ការសម្គាល់ទៅលើទម្រង់លក្ខណៈបាសាហើយបើយើងនិយាយអំពីការបណ្ដុះបណ្ដាលទៅលើជំនាញនេះវិញថាតើមានការវិវត្តដល់កម្រិតណាដែរនេះសុទ្ធតែជាសំណួរដែលត្រូវឆ្លើយតបទៅកាន់នាងកញ្ញាលោកលោកស្រីទស្សនិកជនដែលកំពុងតែទស្សនានៅកម្មវិធីនេះខ្ញុំបាទសូមជម្រាបជូនទស្សនិកជនឲ្យបានជ្រាបផងដែរថាកិច្ចពិភាក្សានេះគឺមានការអញ្ជើញចូលរួមពីលោកសាស្ត្រាចារ្យសេសវុនដែលជានាយករងនៃសាលាមជ្ឈមវិចិត្រសិល្បៈដែលទទួលបន្ទុកទៅលើផ្នែកទស្សនីយភាពសូមជម្រាបសួរលោកសាស្ត្រាចារ្យថ្ងៃនេះខ្ញុំបាទពិតជាមានសេចក្តីសោមនស្សរីករាយនៅពេលដែលបានជួបជាមួយនឹងលោកសាស្ត្រាចារ្យដែលលោកសាស្ត្រាចារ្យនឹងឆ្លើយតបនៅរាល់ចម្ងល់របស់ខ្ញុំបាទនៅក្នុងឱកាសនេះដោយដែលលោកសាស្ត្រាចារ្យធ្លាប់បានទទួលព័ត៌មានដែរតាក់ទងទៅនឹងទម្រង់នៃសិល្បៈលខោនបាសាក់មួយនេះនាពេលបច្ចុប្បន្នយើងសង្កេតឃើញថាបងប្អូនប្រជាពលរដ្ឋយើងមួយចំនួនគឺស្គាល់ថានេះគឺជាទម្រង់លខោនបាសាក់ហើយដល់ឡៃបើសិនជាយើងនិយាយអំពីក្រមសិល្បៈមហាជនគឺបានចូលរួមចំណែកយ៉ាងច្រើនក្នុងការផ្សព្វផ្សាយអំពីទម្រង់សិល្បៈមួយនេះក៏ប៉ុន្តែយើងហាក់បីដូចជាមានការមិនច្បាស់លាស់តាក់ទងទៅនឹងប្រភពនៃទម្រង់លខោនបាសាក់បើយើងទៅលើការផ្សព្វផ្សាយនៃបណ្ដាញទំនាក់ទំនងសង្គម Facebook ដូចដែលខ្ញុំធ្លាប់បានឃើញគឺមានការពន្យល់មិនទាន់បានច្បាស់នៅឡើយតាក់ទងទៅនឹងប្រភពនៃលខោនបាសាក់ដោយសារតែអ្នកខ្លះបានលើកឡើងថាទម្រង់លខោនមួយនេះមានប្រភពមកពីប្រទេសចិនហើយអ្នកខ្លះទៀតបានលើកឡើងថាទម្រង់នៃលខោនបាសាក់មួយនេះមានប្រភពមកពីប្រទេសវៀតណាមដូច្នេះដើម្បីស្រាយនៅបន្តមកដល់ចំណុចនេះខ្ញុំចង់ឲ្យលោកសាស្ត្រាចារ្យជួយពន្យល់អំពីប្រភពនៃទម្រង់លខោនបាសាក់ដែលជាប្រភពពិតរបស់យើងថាតើយើងពិតជាមានប្រភពមកពីប្រទេសទាំងពីរនេះឬក៏ខ្មែរខ្លួនឯងមាននៅទម្រង់របស់ខ្លួនឯងពិតប្រាកដមួយនេះបាទបាទសូមអរគុណបងប្អូននិយាយពីទម្រង់លខោនបាសាក់ប្រភពដើមគឺទី1យើងត្រូវដឹងថាចេញមកពីកម្ពុជាក្រោមបាទមកពីបងប្អូនកម្ពុជាក្រោមរបស់យើងឆ្នាំ1930គឺខោនបាសាក់ហ្នឹងបានចាប់ផ្ដើមរីកដុះដាលនៅកម្ពុជាក្រោមហើយក៏ហូរចូលមកកម្ពុជាកណ្ដាលយើងពីដើមគឺចង់ជម្រាបថាលខោនបាសាក់នេះដោយតាមសំណួររបស់បងប្អូនគឺលខោនបាសាក់នេះពុំមែនមកពីចិនពុំមែនមកពីវៀតណាមគឺជាកេរមរតកដូនតារបស់យើងពិតគេហៅថាជាលខោនក្រុងខ្លះក៏ហៅថាជាលខោនត្រឿងឃ្លោកមួយទៀតក៏គេបានហៅថាជាលខោនមកពីយីកេឬក៏លីកេអញ្ចឹងយើងធ្វើការបូកសរុបមកវិញគឺថាលខោនរបស់យើងកើតចេញពីកម្ពុជាក្រោមលខោនបាសាក់ហ្នឹងគឺជាឈ្មោះស្រុកមួយនៅកម្ពុជាក្រោមពេលដែលលខោនបាសាក់បានរីករដាលនៅកម្ពុជាក្រោមក៏នាំក្រុមសិល្បៈមកលេងនៅកម្ពុជាកណ្ដាលនេះយើងបាទអញ្ចឹងហើយដែលថាឈ្មោះដែលឲ្យឈ្មោះថាជាលខោនបាសាក់មកដល់សពថ្ងៃនេះដោយសារសូរសៀងនិងសំនៀង
របស់ជនជាតិខ្មែរកម្ពុជាក្រោមរបស់យើងនឹងគាត់ប្រើភាសារណ្ដើនអញ្ចឹងក៏ឲ្យឈ្មោះកម្ពុជាកណ្ដាលបងប្អូនយើងក៏ឲ្យឈ្មោះថាទៅមើលល្ខោនរស័កទៅមើលល្ខោនរស័កហ្នឹងក៏ជាប់តាំងពីពេលនោះមកអញ្ចឹងពីដើមឡើយពុំទាន់មានឈ្មោះថាជាទម្រង់ល្ខោនរស័កហ្នឹងឡើយទេអញ្ចឹងពេលដែលក្នុងរយៈពេលបងប្អូនកម្ពុជាក្រោមយើងដែលយកល្ខោនយកស្នាដៃមកលេងនៅកម្ពុជាកណ្ដាលនេះអញ្ចឹងតាមរយៈសូរសៀងសូរស័ព្ទរបស់ការភាសានិយាយរដើនអញ្ចឹងក៏យើងកម្ពុជាកណ្ដាលបានឲ្យឈ្មោះថាឲ្យយើងទៅមើលល្ខោនបាសាក៏ជាប់តាំងពីពេលនោះមកហៅថាល្ខោនបាសាអញ្ចឹងទៅល្ខោនទី1មកលេងនៅកម្ពុជាកណ្ដាលយើងគឺមកទាំងស្រុងតែម្ដងពុំទាន់មានលក្ខណៈទំនើបទេមកប៉ះនៅកម្ពុជាកណ្ដាលប៉ះនឹងប្រមោទ័យប៉ះនឹងមហោរីអញ្ចឹងលើកទី1ដែលល្ខោនបាសាដែលចូលមកដល់ទឹកដីកណ្ដាលរបស់យើងគឺត្រឡប់ទៅវិញដោយពុំមានជោគជ័យទេដោយសារថាឥទ្ធិពលកាលនោះល្ខោនមហោរីនិងល្ខោនប្រមោទ័យមានលក្ខណៈខ្លាំងលើកទី2បាទលើកទី2ត្រឡប់មកម្ដងទៀតដោយពេលនោះគឺថាពិសេសលក្ខណៈបច្ចេកទេសមួយចំនួនបាទដូចជានៅក្នុងបទចម្រៀងតិចទៀតខ្ញុំនឹងជម្រាបដល់បច្ចេកទេសដោយក្នុងចម្រៀងយើងយកដកស្រង់យកពីមហោរីមួយចំនួនបាទដើម្បីយកទៅជាមធ្យោបាយសម្ដែងនៅក្នុងទម្រង់ល្ខោនបាសាក់បាទហើយមួយទៀតគឺនៅក្នុងបទប្រមោទ័យក៏យើងមានបទមួយចំនួនពិសេសគឺមហោរីយើងបានដកស្រង់យក89បទដើម្បីយកទៅប្រើប្រាស់នៅក្នុងទម្រង់ដែលល្ខោនបាសាក់ហើយកន្លងមកទៀតមកលើកទី3បាទមកលើកទី3ក៏ទទួលបានជោគជ័យទៀតទៅបានន័យថាប្រមូលយកទស្សនិកជនមួយចំនួនបាទមួយចំនួនត្រឡប់ទៅវិញបាទមានភាពជោគជ័យក្នុងការសម្ដែងនៅកម្ពុជាកណ្ដាលហើយខ្ញុំសូមប្រាប់ថាទម្រង់ភាសានេះគឺជាទម្រង់មួយដែលជាទម្រង់មួយពើគេទម្រង់ប្អូនគេនៅក្នុងចំណោមសិល្បៈទម្រង់សិល្បៈយើងជាង20ជាងហ្នឹងគឺថាជាពើគេចឹងពើគេទទួលមរតកច្រើនជាងគេមរតកស្អីមរតកបានន័យថាជាទម្រង់មួយដែលមានភាពសម្បូរបែបប្រជាប្រិយភាពគាត់ថាមិនចង្អៀតបានន័យថាជាចង្ក្រានមួយដែលមិនរើសអុសខ្ញុំចង់ជម្រាបដែលថាមិនមែនមកពីចិនកើតមកពីចិនឬក៏កើតមកពីវៀតណាមទេទម្រង់នេះគឺដើមរបស់យើងផ្ទាល់ប៉ុន្តែនៅក្នុងពេលនោះចំណោមការរស់នៅជនជាតិចម្រុះគ្នាមានវៀតណាមមានចិនមានជនជាតិមួយចំនួនអញ្ចឹងហើយលក្ខណៈសិល្បៈហ្នឹងគេហៅថាការរស់នៅចម្រុះគ្នាការសម្ដែងប្រទៀងយកមធ្យោបាយរៀងៗខ្លួនធ្វើម៉េចឲ្យមានភាពជោគជ័យអញ្ចឹងល្ខោនបាសាក់យើងនេះពេលដែលនៅជាមួយវៀតណាមចិត្តនឹងវៀតណាមក៏ដកស្រង់យកមួយចំនួនទេបាទដកស្រង់យកដូចថាមានក្បាច់ខ្លះប៉ុន្តែជាមួយវៀតណាមដូចជាយើងមិនសូវមានភាពប៉ះពាល់នឹងការដែលយកឥទ្ធិពលមកទេប៉ុន្តែឥទ្ធិពលចំពោះហ៊ីចិនបាទហ៊ីចិនក៏យើងបានស្រូបយកណាល្ខោនបាសាក់បានស្រូបយកស្អីខ្លះឥទ្ធិពលក្នុងបទចម្រៀង22បទប៉ុន្តែខ្ញុំបានទៅដល់ក្រុមហ៊ីចិនដែលនៅប្រទេសធំៗដែលជាជំនាញនៃហ៊ីតែម្ដងពីនោះយើងបានធ្វើសាខាសាលាមួយអំពីទម្រង់ល្ខោនបាសាក់ដូចជាបទចម្រៀងដោយបទអីហ្នឹងគឺថាពុំមានជារបស់ចិនទេគាត់បានអះអាងថាប្រធានអ្នកគ្រប់គ្រងនៃហ៊ីចិនគាត់ថា
វាមិនមែនជាបទចិនទេគ្រាន់តែវាជាគេហៅថាក្លិនមួយតិចតួចដែលមានជាប់ថាមានដូចជាប់ចិននឹងតិចតួចតែដល់ឲ្យនិយាយថាជាលក្ខណៈនៅក្នុងបទចម្រៀងក្តីថាជារបស់ចិនគឺមិនមែនទេត្រង់នេះក៏គឺខ្ញុំសូមប្រកាសហើយនឹងសូមថាទម្រង់ល្ខោនភាសាយើងមកដល់ពេលនេះនេះយើងជប់ហៅថាល្ខោនភាសាដែលកើតមកពីចិនមកពីវៀតណាមទៀតទៅគឺជារបស់ខ្មែរយើងសុទ្ធសាធយើងប្រាក់ប្រើលក្ខណៈត្បាល់កិនបាទហូរមកចូលចម្រោះប៉ុន្តែយើងមាន filter មានតម្រងអ្វីដែលជាសារៈសំខាន់អ្វីជាក្លិនខ្មែរអ្វីដែលជាពណ៌សម្បល់របស់ខ្មែរបានយើងត្រងអញ្ចឹងយើងយកពីចិនស្អីខ្លះក่อนអតិពលបត់ចម្រៀងខ្លះហេតុអីបានជាយើងយើងយកអតិពលមកពីចិនខ្លះខ្លះពេលនោះថាខ្មែរយើងរស់ចម្រោះគ្នាឥឡូវហ្នឹងក៏យើងរស់ចម្រោះគ្នាណាមានចិនមានបារាំងមានជនជាតិមួយចំនួនហើយចម្រោះគ្នាដូច្នេះល្ខោនភាសាហ្នឹងទៀមទាបង្ហាញនៅទស្សនវិជ្ជាមួយឧទាហរណ៍ថាទីនេះមានប្រជាជនចិនច្រើនគាត់លេងជារឿងចិនបាទអញ្ចឹងបានថាភាពសម្បូរបែបនៃល្ខោនភាសាហ្នឹងគាត់មានអត្ថភាពមិនដូចទម្រង់ដតីទេទម្រង់ដតីគឺថាបើល្ខោនបុរាណតឹងដាច់ខាតបំផុតគឺมันអាចប៉ះពាល់ទៅលើស្អីស្អីដែលចូលនៅក្នុងនឹងបានទេបាទដូចជាយីកេបានតិចតួចបំផុតដូចជាទម្រង់មួយចំនួនធំប៉ុន្តែភាសានេះមានអត្ថភាពជាងគេគេហៅថាជាល្ខោនពើគេជាល្ខោនដែលទទួលមរតកច្រើនជាងគេសូមអរគុណចំពោះលោកសាស្ត្រាចារ្យដែលបានបញ្យលបានក្បោះក្បាយតាក់ទងទៅនឹងប្រភពនៃទម្រង់ល្ខោនភាសាមួយនេះអញ្ចឹងមកដល់ចំណុចនេះសង្ឃឹមថាបងប្អូនប្រជាពលរដ្ឋយើងនឹងបានជ្រួតជ្រាបនៅអ្វីដែលជាប្រភពពិតរបស់យើងគឺទម្រង់ល្ខោនភាសាពីដើមឡើយគឺឈ្មោះថាល្ខោនត្រឹងឃ្លោកមិនមែនទទួលឥទ្ធិពលមកពីប្រទេសចិនឬក៏មានកំណើតកើតមកពីប្រទេសចិនឬក៏ប្រទេសវៀតណាមនោះទេគឺមានកំណើតកើតលើទឹកដីកម្ពុជាក្រោមដែលពេលបច្ចុប្បន្នស្ថិតនៅក្នុងទឹកដីនៃប្រទេសវៀតណាមបាទមកដល់ចំណុចទី2ទៀតខ្ញុំចង់ឲ្យលោកសាស្ត្រាចារ្យជួយបញ្យលអំពីលក្ខណៈពិសេសនៃទម្រង់ល្ខោនមួយនេះជាទូទៅខ្ញុំចង់ចាំបានថាដោយសារតែឪពុករបស់ខ្ញុំនោះក៏ជាអ្នកសិល្បករជំនាន់ជាមួយលោកគ្រូដូចគ្នាអញ្ចឹងដែរគាត់តែងតែបញ្យលប្រាប់ខ្ញុំថាល្ខោនបាសាក់បើចង់ដឹងថាទម្រង់ហ្នឹងគឺជាទម្រង់ល្ខោនបាសាក់កូនសម្គាល់ទៅលើក្បាច់ហួនបាទនេះក៏គិតថាជាលក្ខណៈពិសេសមួយអញ្ចឹងមកដល់ចំណុចនេះថាតើទម្រង់ល្ខោនបាសាក់ហ្នឹងមានលក្ខណៈពិសេសអីផ្សេងក្រៅអំពីការបញ្ចេញក្បាច់ហួននេះលោកគ្រូបាទដើម្បីគេសម្គាល់ទៅលើទម្រង់ល្ខោនបាសាក់គឺថាទី1ដើម្បីហៅថាល្ខោនបាសាក់វាមានមធ្យោបាយរបស់វា9មធ្យោបាយបាទបាទទី1ដូចបងអូនលើកមកថាទៅលើក្បាច់បាទក្បាច់ជាមូលដ្ឋានធំក្បាច់ហ្នឹងគឺជាក្បាច់របស់ទម្រង់ល្ខោនបាសាក់ហើយនៅសាលាតែម្ដងគឺថាវាមានក្បួនមានខ្នាតរបស់ក្បាច់ហ្នឹងបាទនេះទី1ទី2ទៅលើចម្រៀងបាទទៅលើចម្រៀងគ្រាន់តែស្រែកនៅវាលស្រែនៅឆ្ងាយឯនោះគាត់យើងស្រែកច្រៀងបទល្ខោនបាសាក់ហ្នឹងប្រជាជនគេបានស្គាល់ថានោះជាល្ខោនបាសាក់ទី3ទៀតល្ខោនបាសាក់ដែលមានប្រជាប្រិយភាពធំគេដែលមានស្អីលម្អដោយថាលក្ខណៈដូចជាតន្ត្រីគាត់ទៅលឺស្គរឡើងរੂស្គរឡើងប្រជាជនដែលធ្លាប់ពីដើមប្រជាជនយើងលឺតែស្គររੂអញ្ចឹងដឹងថាល្ខោនលេងហើយទោះបីគាត់មិនបានដឹងតំណែងឬគាត់មិនបានដឹងថាល្ខោននឹងមកលេងគាត់ទៅលឺស្គរគេអាចសម្គាល់ទៅលឺស្គរឬស្គរនោះវាមានស្គរវាមានឡាវវាមានឧបករណ៍នឹងច្រើននៅក្នុងទៀតបាទធ្វើដើម្បីសម្ភាយសម្គាល់ទៅលើទម្រង់ខោនសាក់មួយទៀតគឺថាទៅលើកាយវិការបាទវាមានក្បាច់វាមានកាយវិការបន្តមកមានកាយវិការកាយវិការបសាក់បាទហ្នឹងគេទៅប្រើប្រាស់នៅក្នុងទម្រង់ហ្នឹងហើយមធ្យោបាយមួយទៀតគឺសំលៀកបំពាក់
បាទសម្លៀកបំពាក់មានការវិវត្តកាលពីដើមឡើយយើងស្លៀកពាក់អានឹងយើងនិយាយត្រួសត្រាសការស្លៀកពាក់យើងហាក់បីដូចទៅមើលទៅវាដូចតែមានក្លិនចិនច្រើនបាទក្លិនចិនច្រើនហើយប៉ុន្តែបើជាប្រភពដើមតែម្ដងជាប្រភពដើមតែម្ដងចង់និយាយថាដូចជាតួឯក្ដីតួយៈក្ដីបាទប្រភពដើមគឺដូចជាយើងនៅខិតនៅចិត្តបុរាណល្ខោនក្បាច់បុរាណយើងច្រើនជាងបាទប៉ុន្តែនៅក្នុងអដែងគេហៅថាដំណាក់កាលមួយទីផ្សារអញ្ចឹងពេលខ្លះយើងការវិវត្តកាលនោះដែលយើងស្រាវជ្រាវទៅឃើញថាពេលនោះយើងសម្ដែងទស្សនិកជនយើងតដើមទស្សនិកជនអត់ឈ្នះហ៊ីចិនបាទអត់ឈ្នះហ៊ីចិនដូច្នេះហើយអ្នកដឹកនាំមានការប្រួយបារម្ភណាព្រោះពេលនោះត្រូវការអដែងការប្រកួតប្រជែងបាទប្រកួតប្រជែងបាទសេដ្ឋកិច្ចដើម្បីគ្រប់គ្រងក្រុមបាទដើម្បីឲ្យវាមានភាពរីកចម្រើនឡើងល្បីលន្ទឺឡើងតាមការប៉ាន់ស្មានរបស់យើងហើយយើងគិតគ្នាថាខោអាវខ្លះខ្លះនោះយើងអាចយកមកពីចិនខ្លះអាហ្នឹងគឺជាការពិតហើយនៅចិនតែម្ដងនោះគឺថាខោអាវគេមានភាពសម្មេមសម្មាមជាងហ្នឹងវែងឯងខ្ញុំតែឃើញទាំងអស់អញ្ចឹងបានថាយើងមានលក្ខណៈចិនហ្នឹងប្រហែលជា 2-3% នៅក្នុងហ្នឹងទេបាទក្រោយមកធ្វើការវិវត្តបាទក្រោយមកពេលរំដោះហើយនេះយើងកំពុងតែធ្វើការវិវត្តទាំងសំឡេងដូចជាសំឡេងឆុងឆាំងសំឡេងដូចឡោដូចគងអីហ្នឹងគឺថាយើងកំពុងតែស្វែងរកថាធាតសំឡេងពិតរបស់ខ្មែរយើងបន្ថយភាពញងញាំងឆាវឆាវគឺថាឲ្យវាសក្ដិសកុំឬសូសំឡេងរបៀបខ្មែរខោអាវនៅក៏អញ្ចឹងដែរឥឡូវហ្នឹងការវិវត្តបើតាមបងប្អូនយើងអ្នកធ្វើសិល្បៈមហាជននៅជុំវិញនៅក្នុងប្រទេសគឺថាអាហ្នឹងគាត់ថានៅប្រើប្រាស់អ្វីដែលជាទម្រង់ដើមដូចជាខោអាវគ្រឿងធំរបៀបអស័កដែលយើងធ្លាប់បានឃើញប៉ុន្តែឥឡូវនេះមកសកលវិទ្យាល័យរបស់យើងមកក្រសួងរបស់យើងមកសាលាយើងមានការវិវត្តមួយបានន័យថាយើងមិនលុបបំបាត់អ្វីដែលជាប្រភពដើមទេតែយើងធ្វើការវិវត្តស្អីវិវត្តមករកខ្មែរបាទវិវត្តមករកខ្មែរអញ្ចឹងពេលដែលនោះវិវត្តផ្សេងពេលនេះយើងវិវត្តផ្សេងអញ្ចឹងវិវត្តយ៉ាងម៉េចវិវត្តមករកខ្មែរគឺថាតួទាំងឡាយយើងបានកំណត់ថាតួទាំងឡាយលើកលែងតែយៈយៈយើងពិបាកថាយើងនឹងរកខោអាវកូស្ទីមហ្នឹងដើម្បីឲ្យកែមិនទាន់បានទេប៉ុន្តែទៅលើតួឯកប្រុសលើតួឯកស្រីលើតួកាចប្រុសឬក៏តួតបតួប្រជាជនអីមួយចំនួនហ្នឹងយើងបានកែខិតមករកខ្មែរបាន 70% ហើយបាទ 70% នេះជាមោទនភាពមួយគឺថាប៉ុន្តែក៏សូមអធិស្ឋានអភិទោសមានទស្សនៈខ្លះគេថាកែតម្រង់ដើមបាត់តម្រង់ដើមថាមែនទេតម្រង់ដើមយើងទទួលស្គាល់ប៉ុន្តែតម្រង់ខោប្រសាក់នេះយើងអាចកែច្នៃបានកុំភ័យថាបាត់មិនបាត់ទេយើងកែខិតមករកអ្វីដែលជាលក្ខណៈខ្មែរពិតៗបាទមិនមែនថាយើងបំភ្លេចអាតម្រង់ចាស់ក្នុងចោលហើយយើងអាតម្រង់ថ្មីដែលកែនេះក៏យើងក៏សិតតែមានគណៈកម្មការដែលបីទទួលខុសត្រូវក្នុងរឿងនេះធំធេងណាស់មិនមែនថាយើងចេះតែបានគិតប្រយោលដោយបុគ្គលណាមួយនោះទេមកដល់ចំណុចនេះខ្ញុំសូមកាត់លោកសាស្ត្រាចារ្យបន្តិចអញ្ចឹងបានន័យថាការស្លៀកពាក់យើងអាចស្លៀកពាក់ក្នុងទម្រង់ខិតរកខ្មែរក៏ត្រូវក៏ប៉ុន្តែការស្លៀកពាក់មួយចំនួនជាពិសេសដែលយើងសង្កេតឃើញក្រុមមហាជនស្លៀកពាក់របៀបថារៀងមានក្លិនជាចិនអញ្ចឹងក៏ត្រូវដែរពីដើមទម្រង់ហ្នឹងយើងស្លៀកអញ្ចឹងបាទយើងមិនអោយខុសទេប៉ុន្តែឥឡូវហ្នឹងយើងមិនថាអានោះខុសទេគាត់ថាយើងវិវត្តឥឡូវយើងកំពុងតែវិវត្តអ្វីដែលគាត់បានប្រើប្រាស់អ្វីដែលគាត់បានធ្លាប់ថែរក្សាទុក
អនុវត្តនោះប៉ុន្តែយើងនៅក្នុងបាននិយាយថាយើងសកលវិទ្យាល័យឬក៏សាលាយើងធ្វើការវិវត្តបាទដើម្បីស្វែងយល់ប៉ុន្តែត្រូវចាំថាទម្រង់ទាំងឡាយមិនប្រកាសថាត្រូវបានវិវត្តទម្រង់ទេប៉ុន្តែលក្ខណៈសាស្ត្រអាចវិវត្តទម្រង់ប៉ុន្តែទៅរកអ្វីដែលជាលក្ខណៈរបស់ខ្មែរយើងពីដើមគីលេងចេះទម្រង់លក្ខណៈសាស្ត្រហ្នឹងវានិមិត្តរូបផងវាប្រកាសនិយមផងនិមិត្តរូបហ្នឹងយ៉ាងម៉េចនិមិត្តរូបហ្នឹងដូចថាតួអង្គម្នាក់គាត់និយាយអំពីភ្នំទីទឹកពីព្រៃពីអីហ្នឹងអ្នកតសេក៏ប្រកែអ្នកសំដែងក៏ប្រកែដូចថាឧទាហរណ៍ថាមើលភ្នំធំធេងរែងរលឹកមើលទឹករលករលៀមសាយមើលដេកដុះវែងអន្លាយមើលមេឃខ្ពស់ឆ្ងាយដូចឆ្ងាយស្រីអញ្ចឹងពាក្យកំណាបដែលតសេណែនាំមកហ្នឹងបានប្រកបនៅអ្វីដែលជារូបបរមធ្វើឲ្យទស្សនិកជនហ្នឹងមើលឃើញតាមរយៈសម្ដែងប៉ាកែរបស់សិល្បករសំឡេងរបស់គាត់គឺជាសំឡេងមួយដែលតឹងអញ្ចឹងនៅក្នុងល្ខោនបាសាក់គឺសំឡេងតឹងណាស់អញ្ចឹងប្រហែលណាស់អ្នកណាសំឡេងតើអត់មានសំឡេងគឺมันអាចរៀនល្ខោនបាសាក់ហ្នឹងបានទេប៉ាកែក្បាច់ប៉ាកែកែក្បាច់កប៉ែអីមែនសំដែងមែនប៉ុន្តែដល់លើសំឡេងមួយទៀតចឹងសំឡេងនឹងតោះសំឡេងនឹងឆ្វាចតោះសំឡេងនឹងតឹងបានទៅជាសិល្បករដែលសំដែងបានហើយមួយទៀតក្នុងការតុបតែងឆាកការសំដែងពីមុនគេយើងដាក់តែដុំមួយទេពីដើមគេដាក់តែដុំមួយហើយគេកំណត់ថាហ្នឹងតុកគេកំណត់ថាដុំថ្មគេកំណត់ថាអ្វីដែលតាមតែគេកំណត់គេហៅសាំបូលិកគេថានិមិត្តរូបនិយមប៉ុន្តែឥឡូវមានការវិវត្តយ៉ាងម៉េចវិវត្តទាំងក្បាច់វិវត្តទាំងការសម្ដែងវិវត្តទាំងកលាវិវត្តទាំងការប្រើប្រាស់តាប់ឡូបាទវាមានលក្ខណៈវិជាសាស្ត្របាទចង់ជំរាបដែរថាឥឡូវហ្នឹងយើងប្រើនិមិត្តរូបផងនៅតែប្រើនិមិត្តរូបនិយមនិងប្រកាសនិយមប្រកាសនិយមដូចជាហាដើមឈើយើងមានដើមឈើដែលយើងបានធ្វើជាការតុបតែងដូចជាដេកក្រក្តីយើងមិនប្រើអដែងណែនិមិត្តរូបទាំងអស់ទេយើងប្រើប្រកាសនិយមទៀតប្រកាសនិយមស្រក់ទឹកភ្នែកធ្វើអ្វីជាលក្ខណៈខិតមរោជីវិតច្រើនបាទហើយទម្រង់ខោនបស័កនេះគឺជាតាមខ្ញុំបានយល់តាមពីក្មេងមកគាត់ថាខ្ញុំមិនទាន់បានចូលរៀនដែរប៉ុន្តែគាត់ថាឮតែសំឡេងឮតែភ្លេងឮតែអ្វីទៅដូចធ្វើឲ្យយើងក្តុកដួលធ្វើឲ្យយើងរំភើបស្នោះណាអញ្ចឹងបានថាជាលក្ខណៈមួយដែលបើតាមខ្ញុំបានយល់បានដឹងថាល្ខោនបស័កនេះវានៅជាប់នឹងជីវិតរបស់ប្រជាជនតែម្ដងបាទអញ្ចឹងវាមិនងាយបាត់ទេយើងទាំងអស់គ្នាហើយនឹងប្រជាជនទាំងអស់ក៏កំពុងតែខិតខំដែរខិតខំដើម្បីក្រមនីមួយៗនៅក្នុងប្រទេសយើងទាំងមូលហ្នឹងគឺថាមានក្រមល្ខោនបស័កនឹងច្រើនដែលកំពុងតែគាត់ប្រកបមុខរបរជាល្ខោនដើម្បីចិញ្ចឹមជីវិតអញ្ចឹងហើយថានៅមានច្រើនទៀតរបៀបខុសគ្នារវាងទម្រង់ល្ខោនបស័កពី1ទៅទម្រង់1ទៅទម្រង់1ហ្នឹងអាហ្នឹងថាយើងមានពេលមានឱកាសយើងនឹងធ្វើសិក្ខាសាលាមួយដើម្បីនិយាយតែពីទម្រង់ល្ខោនបស័កបាទអរគុណលោកសាស្ត្រាចារ្យមួយទៀតលោកសាស្ត្រាចារ្យគឺចង់ឲ្យលោកសាស្ត្រាចារ្យជួយបញ្យលទៅកាន់ទស្សនិកជនរបស់យើងបន្តិចពិសេសគឺបងប្អូនប្រជាពលរដ្ឋយើងថានាពេលបច្ចុប្បន្ននេះតើតើនៅក្រសួងវប្បធម៌និងវិចិត្រសិល្បៈមានការបណ្ដុះបណ្ដាលទៅលើជំនាញល្ខោនបស័កនេះដែរទេហើយប្រសិនបើមានការបណ្ដុះបណ្ដាលទៅលើជំនាញល្ខោនបស័កនេះមែនថាតើមកដល់ពេលបច្ចុប្បន្នមានការវិវត្តទៅដល់កម្រិតណាដែរបាទសូមថ្លែងអរគុណបងប្អូនដែលបានសួរចំនួននេះគឺ
សម្រាប់បងប្អូនយើងជាពលរដ្ឋយើងទូទាំងប្រទេសដែរបើថាយើងនៅក្នុងក្រសួងវប្បធម៌របស់យើងសំខាន់គឺសាលាវិចិត្រសិល្បៈហើយនិងសកលវិទ្យាល័យភូមិសិល្បៈហើយមួយទៀតនាយកដ្ឋានសិល្បៈបាទសិតជាកន្លែងដែលត្រូវផ្សព្វផ្សាយទៅកន្លែងបណ្ដុះបណ្ដាលប៉ុន្តែសំខាន់បំផុតគឺសាលាត្រូវបណ្ដុះបណ្ដាលនៅក្នុងសាលាមជ្ឈមណ្ឌលសិល្បៈហ្នឹងយើងមានដល់ទៅ5ជំនាញឯណោះបាទយើងមានមកខ្លះខោនយើងមានលខោនភាសាបាទយើងមានលខោននិយាយយើងមានលខោនជាគេបាទនៅក្នុងសាលាទាំងមូលយើងមាន5ជំនាញយើងមានសូនរូបយើងមានតន្ត្រីយើងមានខាងរបាំបុរាណរបាំប្រពៃណីយើងមានខោលយើងមានសៀកអញ្ចឹងបានន័យថាចម្រុះគ្នានៅទីនេះសិតតែជំនាញខ្ញុំចង់ជម្រាបដែរក្នុងការបដិសម្ដាលដើម្បីជ្រើសរើសសិស្សចូលរៀននៅផ្នែកលខោនភាសានេះបាទលខោនភាសានេះគឺថាយើងបើតាមយើងបានដឹងបើតាមជាជនថាជាសិល្បៈទូទៅយើងមើលទៅហាក់បីដូចស្រួលអញ្ចឹងមិនមានជាការងាយស្រួលទេអញ្ចឹងនៅការជ្រើសរើសនៅឲ្យចូលរៀននៅក្នុងផ្នែកលខោនភាសាហ្នឹងគឺថាយើងរៀនរយៈពេល6ទៅ7ឆ្នាំអាហ្នឹងបានយើងចប់មធ្យមចូលទៅឧត្តមអញ្ចឹងតើគេរើសតើពីណាពេលណាទៅហើយរបៀបរើសដែលចូលរៀនហ្នឹងតើគេយកលក្ខណៈសម្បត្តិយ៉ាងម៉េចខ្លះអញ្ចឹងទី1គឺគេមើលគេរើសក្មេងយើងហ្នឹងអាយុ10ទៅ12ឆ្នាំបាទ10ទៅ12ឆ្នាំទាំងប្រុសទាំងស្រីដើម្បីឲ្យចូលរៀនបែចូលរៀនអញ្ចឹងបានន័យថាការជ្រើសរើសទី1គេរើសមើលនិស័យបាទតើសិស្សទាំងពីរប្រភេទហ្នឹងគាត់មាននិស័យទេជួនកាលគាត់មាននិស័យសិល្បៈប៉ុន្តែសិល្បៈហ្នឹងចែកជាច្រើនទម្រង់ណាស់អញ្ចឹងយើងធ្វើការសិក្សាគ្រូហ្នឹងដើម្បីពិចារណានិងសង្កេតមើលថាទម្រង់គេហៅហ្នឹងគេហៅរបៀបនិយាយពីធម្មជាតិរបស់សិស្សដែលយើងបានជ្រើសរើសហ្នឹងសំឡេងបាទសំឡេងមានច្រើនណាស់សំឡេងភ្លេងការមានសំឡេងលខោនភាសាមានសំឡេងយីកេមានសំឡេងស្មូតកំណាព្យពាក្យថាសំឡេងនឹងច្រើនមែនតែនសម្រាប់ដូចថាមុខមាត់ដៃជើងដងខ្លួនបាទនិស័យដើម្បីរើសចូលមករៀននៅក្នុងសាលាដើម្បីឲ្យទៅជាទម្រង់មួយអញ្ចឹងមានវែងឆ្ងាយណាស់ក្នុងការបង្ហាត់មួយរៀនទី1គឺថាគេឲ្យសិស្សរបស់យើងនឹងរៀននៅក្នុងផ្នែកភាសាហ្នឹងទី1យើងមានមុខវិជ្ជាច្រើនចូលឆ្នាំទី1អញ្ចឹងមុខវិជ្ជាដូចថាគេឲ្យរៀនក្បាច់បាតហ្នឹងគឺចង់និយាយទៅពេលនេះក្បាច់បាតបុរាណអញ្ចឹងទូបីទម្រង់អីក៏ដោយបាយីកេក៏ដោយខោលក៏ដោយទម្រង់សិល្បៈមួយចំនួនក៏ដោយអ្នកចម្រៀងក៏ដោយទៀមទាដំបងរបស់ត្រូវមានគ្រឹះហ្នឹងគឺជាបាតគេហៅថាគឺជារបាំក្បាច់បុរាណហើយតែជាបាតបុរាណត្រូវតែយកមកពៀសត្រូវតែយកមកក្រាលសិនបាទគ្រប់ទម្រង់អញ្ចឹងពួកយើងរៀនអានោះហើយបានយើងឈានទៅដល់រៀនវិជ្ជានៅក្នុងសិល្បៈដូចជាសំឡេងយើងមិនទាន់និយាយអំពីសំឡេងចង់តែច្រៀងព្រាមទេសំឡេងហាត់តាំងពីវិជ្ជាតូចៗទៅហើយហាត់តាំងពីដងខ្លួនហាត់តាំងពីរបៀបសម្ដែងពីតូចរហូតឡើងតាមឋានៈនីមួយៗទៅរហូតដល់បានចេះច្រៀងបាទសម្ដែងកើតសម្ដែងត្រូវរហូតដល់តែយើងអាចវាយហួនបានយើងអាចច្រៀងបានយើងអាចធ្វើអីបានទៅតាមលក្ខណៈ
ការរៀនសូត្ររយៈពេល6ទៅ7ឆ្នាំបាទបាទមកដល់ចំណុចហ្នឹងតកតងទៅនឹងការបណ្ដុះបណ្ដាលដូចគ្នាដែរថាតើមានបងប្អូនជាពិសេសគឺកូនខ្មែរយើងមួយចំនួនហ្នឹងមករៀនលើជំនាញហ្នឹងដែរទេឬក៏យ៉ាងម៉េចនាពេលបច្ចុប្បន្ននេះឥឡូវហ្នឹងបើយើងសង្កេតឃើញថាដែលខ្ញុំបានស្វែងយល់បើនិយាយពីលក្ខណៈជាក់ស្ដែងគឺថាមិនសូវបានមករៀនទេមិនសូវចូលទេវាមានបញ្ហាច្រើនបាទឃើញមិនថាមិនសូវបានរៀនទេទី1គឺថាឥឡូវហ្នឹងគឺថាសិស្សឬក៏សិស្សដែលមានចំណងចំណូលចិត្តចង់រៀនហ្នឹងគាត់មិនស្អប់ទេតាមបើខ្ញុំយល់បើសិនជាយើងមានមធ្យោបាយមានមធ្យោបាយដើម្បីផ្សព្វផ្សាយឬក៏យើងចូលជ្រើសរើសឲ្យដល់ទីកន្លែងប្រហែលយើងទទួលបានជោគជ័យព្រោះឥឡូវជាងកាលវាមានបញ្ហាក្នុងជីវភាពឧទាហរណ៍ថាយើងរើសក្រុមល្ខោនបាសាក់ហ្នឹងយើងច្រើនតែបានតាំងពីដើមមករហូតឥឡូវច្រើនតែកូនអ្នកស្រីជាងកាអញ្ចឹងគាត់ពិបាកនឹងធ្វើដំណើរបាក់នឹងស្នាក់នៅគាត់ពិបាកនឹងអ្វីៗទាំងអស់ក្នុងការរៀនសូត្រហ្នឹងគាត់ថាគាត់មានការលំបាកអញ្ចឹងហើយបានជាពេលខ្លះដែលយើងគិតថាមិនសូវមានសិស្សចូលរៀនទេសម្រាប់លោកសាស្ត្រាចារ្យអាចគិតថាវាជាការប្រឈមមួយទេនៅពេលដែលបច្ចុប្បន្ននេះអ្វីៗកំពុងតែមានការរីកចម្រើនហើយក្នុងនោះយើងឃើញថាមានតន្ត្រីមានទូរទស្សន៍មានការផ្សព្វផ្សាយមានប្រព័ន្ធបច្ចេកវិទ្យាក៏ទំនើបអញ្ចឹងអាទាំងអស់នឹងហើយថាតើវាមានផលប៉ះពាល់អីតាក់ទងទៅនឹងទម្រង់នៃល្ខោនបាសាក់របស់យើងទេព្រោះឥឡូវក្មេងៗគេចូលចិត្តអ្វីដែលថ្មីអ្វីដែលទំនើបដល់តែយើងទាញពួកគាត់ឲ្យមកមើលល្ខោនបាសាក់ថាលោកសាស្ត្រាចារ្យគិតថាវាជាការលំបាកដែរទេខ្ញុំយល់ថាកិច្ចការនេះសំខាន់ហើយលំបាកវាមាន2ចំណុចមួយទៀតខ្ញុំគិតថាអ្វីដែលប្រឈមគឺអ្វីដែលយើងកំពុងតែបណ្ដោះបណ្ដាលនេះយើងគ្មានកម្លាំងនៅនឹងដៃទី1នេះជាបញ្ហាប្រឈមធំទីហោដូចថាសិស្សយើងត្រូវការសិស្សដើម្បីចូលរៀនបើនេះថាធ្វើការបន្តពូជពងនៅក្នុងជំនាញមួយមួយហ្នឹងមិនតាតែខោភាសាទេថាយើងមានការព្រួយបារម្ភណាស់យើងកំពុងតែពិចារណាហើយយើងកំពុងតែថាយើងធ្វើយ៉ាងណាដើម្បីខិតខំរកសិស្សដើម្បីឲ្យមកចូលរៀនអានេះបញ្ហាទី1ដែលវាប្រឈមខ្លាំងដែលយើងកំពុងតែពិចារណាកំពុងតែគិតបាទបងប្អូនគ្នាហើយទី2ទៀតខ្ញុំជឿថាបងប្អូនបានសួរថាតើឥឡូវសង្គមកំពុងតែជឿនលឿនដូចជាលក្ខណៈការបង្ហាញហូរចូលនៅអ្វីៗដែលជាទំនើបខ្ញុំជឿថាហើយខ្ញុំនៅតែគិតថាវាមានផលប៉ះពាល់ខ្លះដែរប៉ុន្តែខ្ញុំបានគិតថាចំពោះទម្រង់សិល្បៈទាំងអស់របស់យើងមិនថាបាសាក់តែឬក៏អ្វីទេខ្ញុំថាឲ្យខ្ញុំធ្លាប់ពិសោធន៍ឆ្នាំ2000នៅក្នុងរោងនេះតែម្ដងឆ្នាំ2000 2001 2002 2003 2005ខ្ញុំបានជួបផ្ទាល់ជាមួយនិស្សិតនិងសិស្សឲ្យប្រជាជនមួយចំនួននៅក្នុងរោងនេះរហូតដល់អត់មានកន្លែងអង្គុយបាទខ្ញុំជឿថាអ្វីដែលជាភាពខ្លាំងរបស់យើងឲ្យតែមានលក្ខណៈគ្រប់គ្រងឲ្យមានលក្ខណៈធ្វើយ៉ាងម៉េចឲ្យមានកម្លាំងដើម្បីយើងផលិតពិសេសយើងផលិតបានឲ្យអត់បាទយើងបង្ហាញគេបានឲ្យអត់យើងមានលក្ខណៈអ្វីមួយដើម្បីបង្ហាញធ្វើឲ្យស្នាដៃនឹងឲ្យច្រើនបាទបាទយើងអត់ចាញ់យើងអត់ចង់ចាញ់ថាអ្វីដែលជាលក្ខណៈដែលថាហូរចូលដល់ទំនើបទេយើងចង់ថាវប្បធម៌របស់យើងអ្វីដែលជាវប្បធម៌របស់យើងយើងធ្វើឲ្យច្រើនបាទយើងដាក់មុខម្ហូបយើងឲ្យច្រើនដើម្បីវាយលុបតបតទៅអ្វីដែលហូរចូល
ដែលតែវាខុសលក្ខណៈអ្វីដែលហូរចូលដែលវិវត្តរីចម្រើនអត់បញ្ហាអ្វីដែលហូរចូលធ្វើឲ្យបាត់គេថាវប្បធម៌យើងអាហ្នឹងគេថាយើងត្រូវតែមានការពិចារណាប៉ុន្តែខ្ញុំនៅតែជឿថាខ្ញុំដូចជាមិនអស់សង្ឃឹមនឹងការហូរចូលនឹងខ្លាំងពេកទេខ្ញុំជឿចេះវិញទេជឿថាបើសិនជាយើងនាំគ្នាទាំងអស់គ្នាធ្វើដូចជាបាសាក់ដូចខ្ញុំនិយាយហើយ2002 2003ទីនេះគ្មានកន្លែងអង្គុយទេហើយនិស្សិតមកសម្ភាសផ្ទាល់ថាលោកគ្រូសុំឲ្យធ្វើល្ខោនរបៀបរៀនសូត្រនេះឲ្យបានច្រើនគឺនិស្សិតយើងចូលចិត្តណាសិស្សយើងចូលចិត្តណាហើយគ្រប់គ្រងមែនតើអញ្ចឹងខ្ញុំនៅតែសង្ឃឹមថាព្រោះល្ខោនបាសាក់វាគ្រាន់តែអញ្ចេះទេបើថាជាទម្រង់ទេអីថ្មងគឺថាមិនងាយស្លាប់ទេបាទងាយស្លាប់ទេវានៅត្រង់ថាយើងធ្វើឲ្យកើតមានជាលក្ខណៈទស្សនីយភាពនឹងឲ្យច្រើនទៅបាទអាហ្នឹងខ្ញុំជឿថាល្អមែនតើបាទបាទសូមអរគុណចំពោះលោកសាស្ត្រាចារ្យសម្ដេចទ្រង់អៃដាមលោកជំទាវអស់លោកលោកស្រីទស្សនិកជនជាទីគោរពនិងជាទីមេត្រីដោយសារតែពេលវេលានៃកម្មវិធីនីតិវប្បធម៌នៅពេលនេះបានឈានចូលមកដល់ទីបញ្ចប់ខ្ញុំបាទនឹងជួបជាមួយនឹងអៃដាមលោកជំទាវអស់លោកលោកស្រីទស្សនិកជននៅពេលក្រោយតាមពេលវេលានិងម៉ោងដែលបានសន្យាទុកជាមុននៅគណៈនេះគឺយើងខ្ញុំទាំង2នាក់សូមអរគុណសូមជម្រាបលាThank you.